ដល់ឈឺនឹងប៉ុន្មានប៉ុន្មានខែមកហ៎បង 2ខែ 2ខែណា2ខែទៅលីស្វិតសាច់ដុំជើងហើយហ្នឹងនេះអឺដោយសារបងគៀបនេះនេះពីពីចកេះ L4 L5 នេះមើលប៉ះទៅឡើងពកអាហ្នឹងគេហៅជំងឺលៀនឌីសណាអញ្ចឹងរយៈពេល2ខែបងស្វិតសាច់ដុំមែនទេស្វិតសាច់ដុំកពួនជើងហើយបងដើរមកអើជិះម៉ូតូមកវិញអត់ចង់ដល់ផ្ទះលោកគ្រូ ទីនេះភពកន្លែងហ្នឹងបើថាសួរថាភពប្រចាំនៅកន្លែងហ្នឹងមិនឡើង ឈឺខ្លាំងបណ្ដោយតែមិញផ្អៀងផ្អងឲ្យឈឺអត់ឥឡូវពេលបានមកជួលលោកគ្រូស្អំឆ្នាំឥឡូវកាច់អីរៀងអន់អន់ឈឺឯងបង បាទវាអត់ចុកចាក់ដូចមុនណាតែសាយបងចូលលក្ខណៈអាលៀកណាបងណាតោះតែទៅវិញអាសាស្អំបងដោយសារនេះវាគៀបកម្រិតធ្ងន់ណាធម្មតាតែឈានដល់ស្វិតសាច់ដុំជើងហ្នឹងគឺធ្ងន់ណាបងអាហ្នឹងអាពេលថ្មីថ្មីបាទអត់អត់អត់ដែលរកមករកគ្រូចាប់ផ្សាយអញ្ចឹង អត់ចាប់អារម្មណ៍វាលេបតែឆ្នាំពេទ្យទៅឡើងយូរយូរ លេបតែថ្នាំតែថ្នាំលេបទៅវាបានមកតបតល់ អត់ដឹង អត់ដឹងនឹងបាច់បងនៅតែឈឺ ហ្នឹងយើងអត់ដឹងថាវា បញ្ហាតសៃអូ ចេះតែឆ្នាំយើងឆ្នាំទៅ បាទបាទអញ្ចឹងផ្ដាំទៅដល់ពុកម៉ែបងប្អូនណាបើឈឺថ្មីថ្មីកុំទុកយូរមើលថាគៀបតសៃធ្វើទុកចាក់តកពួនជើងចុករួយស្ពឹកហើយអាហ្នឹងគឺគៀបកម្រិតធ្ងន់ហើយអញ្ចឹងគឺបញ្ញាប់មកចាប់តសៃទៅបើតាទុកយូរពិបាកណាស់ធ្វើដូចដូចបងហ្នឹងត្រឹម2ខែស្វិតសាច់ដុំជើងអញ្ចឹងហើយគាត់អត់ដឹងខ្លួនគាត់ថាគាត់គៀបតសៃអញ្ចឹងគាត់ចេះតែលេបថ្នាំនេះថ្នាំនោះសិនអញ្ចឹងទៅដើម្បីទប់ស្កាត់ដល់ពេលដល់កម្រិតធ្ងន់អញ្ចឹងបណ្ដា